ចាសសូមជម្រាបសួរនិងសូមស្ដីបងប្អូនសិស្សទាំងអស់គ្នាកូនៗទាំងអស់គ្នាសុខសប្បាយទេកូនចាសសុខសប្បាយចុះសួរអ្នកគ្រូវិញទេចាអរគុណចាស់អ្នកគ្រូក៏សុខសប្បាយដែរកូនចាហើយអ្នកគ្រូសប្បាយចិត្តខ្លាំងនៅពេលដែលឃើញកូនៗទាំងអស់គ្នាមានសុខភាពល្អចាចេះអនាម័យខ្លួនប្រាណចាអរគុណច្រើនចាថ្ងៃនេះយើងមកជួបជាមួយអ្នកគ្រូម្ដងទៀតហើយចាកូនទាំងអស់ថ្ងៃហ្នឹងឯងអត់កូនចាតោះជើងអានជាមួយអ្នកគ្រូទាំងអស់គ
ចាសខ្ញុំជាអ្នកអ្វីកូនតោះកូនណាដឹងលើកដៃចាសតោះសុំកូនចាអរគុណចាកូនតើដៃមកភ័យយើងមួយចាអរគុណចាកូនអង្គុយចោះចាអញ្ចឹងការពិសាផ្ដាមុនពួកយើងទាំងអស់គ្នាបានសិក្សាអំពីរុករាអក្សរអក្សរចោចាអញ្ចឹងថ្ងៃនេះថ្ងៃនេះយើងមិនកូនដឹងអត់ចាថ្ងៃនេះនៅក្នុងលើកយកនៅអក្សរចោប៉ុន្តែខុសពីសប្ដាមុនណាចាអញ្ចឹងថ្ងៃនេះនៅក្នុងលើកយកបុករេសំណេរសម្គាល់ជំនាញចោនៅចំណុចផ្សេងមួយទៀតចាតោះ ឥឡូវកូនកូនទាំងអស់គ្នាដឹងហើយណាការពិសាផ្ដាមុនគឺរូបបានបង្ហាញអំពីរុករាងអក្សរចោក៏ដូចជាបានរូបភាពរួមជាមួយនឹងបានពាក្យតោះឥឡូវកូនមើលរូបនេះគឺហៅរូបអីគេកូនចាជីតាតោះជារូបនេះជញ្ជីងចាជារូបនេះកូនវាយំមកអូកអូកអូកចាំអត់ចាគឺរូបជ្រូកជារូបនេះ ចាគឺជីងចក់មិនមែនតកែទេចាអរគុណច្រើនចារបស់បងប្អូនទាំងអស់គ្នាចូលរួមអានជាមួយនឹងគ្រូឲ្យបានលឺលឺទាំងអស់គ្នាតោះដាក់ដៃនៅលើតោអង្គុយត្រង់ខ្លួនភ្នែកមើលមកអ្នកគ្រូចាឲ្យអានឲ្យបានលឺលឺតាមអ្នកគ្រូតោះបករេសំណេសំគាល់ជញ្ជនៈជោចាអក្សរជោម្ដងទៀតអក្សរជោចា ជីតាជីតាជីតាជិញ្ជិញជិញ្ជិញជិញ្ជិញជ្រូកជ្រូកជ្រូកជិញ្ចាជិញ្ចាជិញ្ចា ចាអរគុណច្រើនកូនតើបាយ3ដងមួយចាអញ្ចឹងការពិសាផ្ដាមមុនកូនកូនទាំងអស់គ្នាបានស្គាល់អំពីអក្សរចរូបរាងអក្សរចរួមជាមួយនឹងរូបភាពមួយចំនួនចាអញ្ចឹងរូបភាពទាំងអស់គឺមានដូចជាជីតាជញ្ជីងជ្រូកជីងចកអញ្ចឹងទៅចាថ្ងៃនេះខ្ញុំចង់បានថាមានអីប្លែកអត់ចាប្រកាសជាប្លែកហើយចាឥឡូវកូនមើលមកអ្នកគ្រូអ្នកគ្រូមានអីគេនេះកូនកូនឃើញអីអត់ ចានេះគឺជាកណ្ដាស់មួយទៅជាបំពង់ចាដឹងគ្រូមិនធ្វើអីអត់ចាហើយកូនមើលមកខាងនេះមើលកូនឃើញអត់ខាងនេះមានអក្សរខាងនេះអត់អក្សរអញ្ចឹងអ្នកគ្រូចង់ឲ្យកូនកូនទាំងអស់គ្នាចូលរួមផ្គុំណាផ្គុំបំពង់នេះឲ្យទៅជាអក្សរអក្សរចូលធ្វើបានអត់ធ្វើបានទេកូនចាធ្វើបានចង់ធ្វើអត់ ចាប្រកាសជាចង់ហើយតអញ្ចឹងឥឡូវកូនកូនទាំងអស់គ្នាចូលរួមជាមួយនឹងគ្រូទាំងអស់គ្នាតចាប់ដើមយើងចាអញ្ចឹងដំបូងយើងត្រូវទីងនេះចោះចោះក្រោមចាតចូលរួមជាមួយនឹងគ្រូទាំងអស់គ្នាចាទីងរួចរាល់ហើយចាបិទបន្តវាអាចនឹងអស់ស្អាតទេកូនដោយសារតែយើងបិទជាបំពង់បែបនេះ วีไอนึงมาเตอร์เรียงวีกบันเตกหรือก็มีนจีจะรับประหารตรองตรองนาใช่ไหมนะก้นแต่ยืนสำคัญบำพอดคือยืนจับมันชีรุกเรียงอักษรอักษรโจตอนนี้ก้นเอาแต่จริงชีรุกเรียงอักษรโจคือตรายโอเคจ้าต่อจัดให้ไหนจัดให้ในครูจัดให้ให้นะต่อ มองจะเป็นครูตรงอาคเนียตัดตรงนาเตียก่อนจ้าตรงนี้เตียนะตรงนาเตียจ้าหรอ
chật hai hai nó con nó chá con to tiết chật hai nữa chá chật hai chinh rung nghe sao cho nó chá chanh hai ôi chả làm mình tên nhưng con to tiết ở có chá ở tê dân trời chụp trăng năng sân hay dân trời mà chắc phải ăn được hàng này mà đó mình tỏ là con mơ mơ ây da, ây da, chật chanh hai, chật chanh hai mơ ai tuôn nó con á khởi nhỏ con khởi nhỏ chà hú, à xò chờ được lúc chật chanh lúc riêng hai chật hai con chật hai công việc làm tôi là con toàn thua ban đó ban và cất chịu ban cho nạn mình tên đấy chà trong lúc riêng là sao chỗ cứ bảy này nè các cô mà sao chỗ cứ rơi tá cái hạt tha chùm hiên này mùi đấy con á mình bảo man chùm hiên nhưng chàm hỏi chà trong lúc nó ngờ thay nít này cô miên tại bật bần đằng ấy nó bây một hai con được ở khi nha chá bàn tía rục phía luôn chùm nứng các cô mà sợ chà chắc muốn nó bằng chậm nơi trong nơi đi muốn này cô miên chìa cách ca sẽ làm với sạc con được ạ khá nha chá chắc xong chơi lục ba này mát cho luôn bác nơi dịp hơi bốn bộ rê xâm lê mà tay cầm được tiết cho mình tìm biết được trong tìm hoa tí sai sẽ phạm bài chà nít cứ chì cách ca tế bóc ôn ôn sạc nó sạc được ạ khá nha chá xong ạ con chá xong ạ ca cho luôn sạc sạc cho mình nhìn khá nhóm xong ạ con chá xong chùm điệp lý ấy.